ំណងហើយឆ្ងាញ់ទៀតវិធីធ្វើក៏ងាយងាយផងដែររសជាតិឆ្ងាញ់មែនទែននៅពេលដែលយើងញ៉ាំផ្ទាប់ជាមួយជ្រក់ស្វិតល្អមែនទែនបងប្អូនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើប្រហិតត្រីប្រហិតត្រីឆ្លាតផ្ទាត់គ្រឿងរបស់យើងដែលពីមុនមកចាស់ចាស់ពីដើមគាត់ចូលចិត្តធ្វើប្រហិតត្រីគ្រឿងអញ្ចឹងហើយថ្ងៃនេះមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើប្រហិតត្រីគ្រឿងហ្នឹងធ្វើបែបណាមានរសជាតិឆ្ងាញ់ដែលយើងធ្វើហើយយើងញ៉ាំជាមួយជ្រក់របស់យើងអញ្ចឹងដបងនេះខ្ញុំធ្វើជ្រក់មុនបងប្អូនហើយជ្រក់របស់យើងខ្ញុំប្រើត្រសក់ការ៉ុតហើយនឹងល្ហុងល្ហុងខ្ញុំឈូសអញ្ចេះការ៉ុតខ្ញុំអត់ឈូសទេបងប្អូនគឺខ្ញុំចិតចំណិតអញ្ចេះប៉ុន្តែបើសិនជាបងប្អូនចង់ឈូសអីចឹងក៏បានដូចគ្នាដែរឥឡូវនេះយើងមកលាយគ្រឿងសិនបងប្អូនលាយគ្រឿងសិនដើម្បីយើងធ្វើជ្រក់នេះទឹកបងប្អូននេះទឹកក្តៅអូនណាតោះមកទៀតស្ករសយើងដាក់បន្តិចមកវិជ័យយើងដាក់បន្តិចដែរកុំដាក់ច្រើនពេកបងប្អូនវិជ័យម្សៅស៊ុបនេះខ្ញុំដាក់បន្តិចដែរតោះមកទៀតយើងដាក់អំបិលចំពោះអំបិលនេះបងប្អូនអាចស្មានមើលទៅតាមបរិមាណនៅបន្លែរបស់យើងបងប្អូនយើងស្មានមើលទៅបើសិនជាបន្លែយើងច្រើនអីចឹងយើងដាក់តាមនឹងទៅគ្រឿងផ្សំរបស់យើងតោះមកទៀតខ្ញុំដាក់ម្ទេសទឹកក្រូចឆ្មារទឹកខ្មេះក៏បានដែរយើងដាក់គ្រឿងផ្សំយើងហើយយើងកូរច្របល់ចឹងមកបងប្អូនយើងច្របល់ឲ្យស្ករម្សៅស៊ុបអីហ្នឹងរលាយចូលគ្នាឲ្យអស់ចឹងមកចាំយើងដាក់គ្រឿងផ្សេងផ្សេងថែមទៀតឥឡូវឃើញថាវារលាយសព្វឲ្យបងប្អូនអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសហើយនឹងខ្ទឹមក្រហមបន្តមកទៀតខ្ញីបងប្អូននេះខ្ញីអត់ដាក់ច្រើនទេបងប្អូនខ្ញីនេះខ្ញុំដាក់តែបន្តិចទេបន្ទាប់ពីយើងដាក់ហើយយើងកូរច្របល់ចឹងមកឲ្យសព្វល្អចឹងហើយយើងដាក់បន្លែយើងបានទេបងប្អូនបន្លែយើងមានទឹកសក់មានការ៉ុតល្ហុងអីចឹងណាយើងដាក់ចូលទាំងអស់មកបើសិនជាបងប្អូនចង់បន្ថែមជាមួយនឹងឆៃថាវមួយមុខទៀតក៏បានដូចគ្នាដែរក៏ប៉ុន្តែសម្រាប់ជ្រក់ប្រហិតធ្វើតែប៉ុណ្ណឹងមុខទេបងប្អូនខ្ញុំអត់ដែលប្រើឆៃថាវជាមួយទេបន្ទាប់ពីយើងដាក់ចូលចឹងហើយសម្រាប់ផ្ទះខ្ញុំស្ទាល់បងប្អូនគួរតែខ្ញុំស្ទាល់ហ្មងបើប្រហិតត្រីគ្រឿងអញ្ចឹងតើតមានជ្រក់បែបហ្នឹងបងប្អូនហើយក៏អត់មានជ្រក់ទេអត់ចេះញ៉ាំប៉ុន្តែបើមានជ្រក់បែបហ្នឹងអត់ស្អល់ទេវាបង្កើនរសជាតិឆ្ងាញ់ហើយញ៉ាំហើយចង់ញ៉ាំទៀតចឹងណាបងប្អូនឃើញថាជ្រក់របស់ខ្ញុំហ្នឹងចូលជាតិគ្នាបានល្អហើយដល់កន្លែងនេះបងប្អូនអាចជក់មើលរសជាតិហ្នឹងណារសជាតិទៅតាមចំណង់ចំណូលចិត្តចឹងទៅបងប្អូនចូលចិត្តរសជាតិបែបណាចឹងបងប្អូនថែមថយចឹងទៅឲ្យត្រូវមាត់របស់យើងហ្មងទៅប៉ុន្តែជ្រក់ខ្ញុំថ្ងៃនេះគឺថាល្មមហើយវាត្រូវដែលខ្ញុំចង់បានហ្នឹងណាឥឡូវនេះខ្ញុំទុកមួយឡែកសិនហើយខ្ញុំនឹងមកលាយប្រហិតគ្រឿងត្រីរបស់យើងដើម្បីជៀនញ៉ាំជាមួយជ្រក់របស់គ្នាបងប្អូនតោះឥឡូវយើងមកបុកគ្រឿងដើម្បីយកមកធ្វើប្រហិតត្រីជាមួយនឹងគ្នាហើយនេះគឺជាគ្រឿងបុកបងប្អូនខ្ញុំអត់បានបុកបរិហាញបងប្អូនទេថាមានអីខ្លះណាយើងបុកចូលគ្នាឲ្យសមមកមានរមៀតអញ្ចឹងមកបងប្អូនយើងបុកចូលគ្នាឲ្យសមណាបន្ទាប់ពីហ្នឹងទៀតយើងបន្ថែមខ្ទឹមសជីឲ្យបងប្អូននេះគឺជាខ្ជាយយើងថែមខ្ជាយមកចំពោះការធ្វើប្រហិតត្រីបែបនេះបងប្អូនរៀងដាក់គ្រឿងបុកយើងដាក់ស្លឹកក្រូចសើចរៀងច្រើនបន្តិចបានវាធ្វើឲ្យប្រហិតរបស់យើងហ្នឹងឈ្ងុយបានល្អបងប្អូនឥឡូវនេះយើងបុកចូលគ្នាឲ្យសមសិនមកបងប្អូនឃើញថាគ្រឿងយើងរៀងម៉ត់បានល្អហើយមួយខ្ទឹមសហើយនឹងខ្ជាយមិញហ្នឹងឥឡូវខ្ញុំចាប់ដើមដាក់គ្រឿងរបស់យើងចូលហើយនេះគឺជាអំបិលបងប្អូនហើយបងប្អូនក៏អាចដាក់ស្មានតាមហ្នឹងអញ្ចឹងណានេះគឺជាម្សៅស៊ុបហើយខ្ញុំដាក់បន្តិចដែរយើងប្រើប៊ីចេងហូបនេះខ្ញុំប្រើស្ករបងប្អូនក៏អត់ប្រាក់ដាក់ក៏បានដែរគាត់អត់ប្រើស្ករអត់ញ៉ាំស្ករទេបងប្អូនមិនបាច់ដាក់ក៏បានដែរតែខ្ញុំត្រង់កន្លែងនេះបងប្អូនក៏អាចថាភ្លក់មើលគ្រឿងរបស់យើងណាចង់បានថាវាមានរសជាតិមិនវិញល្មមស្មានទៅមើងត្រីយើងវាល្មមឬអត់ចឹងបងប្អូនអាចយកគ្រឿងហ្នឹងបន្តិចយកមកដិតទៅបន្តិចទៅបានហើយបន្តមកទៀតបងប្អូននឹងដឹងរសជាតិថាអូរៀងស្ទើរអំបិលបន្តិចឬក៏រៀងស្ទើរស្ករបន្តិចបងប្អូនក៏អាចថែមនៅក្នុងហ្នឹងហើយចឹងទៅចង់បានថាវាមានរសជាតិមិនវាល្មមស្មានទៅមើងត្រីយើងវាល្មមចំពោះប្រហិតត្រីបែបនេះជាទូទៅបងប្អូនខ្លះគាត់អាចយកមកបុកជាមួយគ្រឿងចឹងដើម្បីឲ្យស្វិតល្អចឹងណាប
Bên tay khi nhóm nâng prap ông ôn vì thi nghe nghe mùi tiết cứ dân bạch chăm bạch vô một bọc về dân còn tự đặt khương cho nó không tay bởi dân hai dân dột về chứ có sọc rìa chẳng vô một top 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 ôi ta sọc khương mà tu tới cứ tha sạch tay nó sọc tới bông ôn nâng chăm bạch vô một bọc đôi chân nón vì muốn dân đu đạ chân mà bông ôn dân đu đạ chân hai chăm dân top tam cào bông pha ôn bật tập đi dân vay mà sạch tùng mắc lên thăm sạch lòm tên nghe sử dụng tên bông pha ôn nọc nông ca thơ bạp nâng á vì ạc đôi dân vô từ cà lọc nông thật bà lấy tê hoạt á là bê dân thơ anh chết lươn hái sử dụng tiệt hay sọc cương bàn là ô hái sạch bàn là ô tiệt bông pha ôn chẳng là lỡ rủi ro lấy dân chạp đàm đã chiên mong á tớ bông pha ôn là lỡ nên chạp đàm đã phê nọc nông tê dơi cà đào chân má hai dân chạp đàm chiên bà hạt bà dân dân thơ bà hạt bà dân dân thử nghiên chứ rồi như bông ôn mình ấy cảm ơn đây hai tầm tiết ở nick nhóm rung thẳng đặc biệt về những việc bền đó sạch trời dưỡng được ấp chọc nó không chứ rồi ngày nick phơ miền màu tì bì màu tay bông ôn chứ nick chứ bông mọc nhóm hay môn phơ dưỡng liệt bền chẳng mà bông ôn chứ rồi nhưng mà dưỡng cái dưỡng trời liệt bền chẳng này bông ôn dưỡng liệt bền chẳng mà đồng bày ơi thì dưỡng phơ tới việc ấp chọc nóng nâng dân phơ rủi ai bông ôn hay anh ấy dân phơ từ bỏ một mẹ đông hay dân phơ thấy được bông tuyết trong tre này vậy anh ơi bông pha ôn là khi nhóm sẵn từng ớt tại một đón ở đây xa cả hôm là ớt từng ớt hai chân dân sẵn nóng á anh ơi bông pha ôn chân hai là riêng trăm đặt chan chân má tùm nôn ớt bông pha ôn chân rủi ro hai tùm nôn hai chân anh tiệt vì thi với con nghề nghề phòng đài và hết mười một ní hơi thà rút chết chân anh mình tên là bè đầy dân nhằm tập cho môi chữ rũa sọt lo mình tên bông pha ôn mưa sạch cây hình khăn ông ạ cùi chân nhằm tên mặt đòn sắc khinh thật sắc lo mình tên bông ôn hai dân tập cho mũi chữ rụi bạp năng máu chạp bạch đau mình tên tịch máu ôn bởi sân tha khơi dự thi bọn nên khâm phơ bạp đi nghe sử hai mơ tơ tùm nôn mình rụi chết chân ngay chắn công phê xa lạ bọn chùm anh nhằm từng ọc nha nè hai bởi sân chi xa lãnh bên chất công phê chui like nâng xe video bọc nhau mẹ bàn tràn tràn phong đài đồng bây chia cầm lăng chất phong đài bông pha ôn trên video thamay thamay bông pha ôn bàn tù xa nà tràn tràn